សហរដ្ឋអាមេរិកគឺត្រូវរងគ្រោះដោយសារធាតុអាកាសប៉ុន្តែប្រទេសផ្សេងទៀតត្រូវរងគ្រោះដោយសារការអត់ឃ្លានឬក៏ទឹកជំនន់ឬក៏ដោយសង្គ្រាមដូច្នេះយើងឃើញថាពិភពលោកសព្វថ្ងៃកំពុងតែមានវិបត្តិជាច្រើនចំពោះជីវិតមនុស្សប៉ុន្តែមានបងប្អូនដែលសង្ឃឹមជឿជាក់ទៅលើព្រះដ៏ជាទូអង្គព្រះនៅតែមានសេចក្តីអំណរដដែលទោះបីជាមានឧបសគ្គបញ្ហាប៉ះពាល់យ៉ាងណាក្តីតែយើងនៅតែមានលំនឹងនៅក្នុងដំណើរជីវិតដែលយើងរស់នៅក្នុងលោកីយ៍នេះដោយសារព្រះម្ចាស់ផ្ដល់សេចក្តីអំណរដល់ពួកពេញធ្វើឲ្យចិត្តរបស់ផងយើងមានសេចក្តីរីករាយជានិច្ចទោះបីជាឧបសគ្គកើតឡើងយ៉ាងណាក្តីខាងនេះយើងនឹងរៀនជាមួយគ្នាសូមបងប្អូនបើកគម្ពីរយូហានជំពូក4ខ10ដែលយើងបានឮព្រះបន្ទូលពីអង្គព្រះដែលព្រះម្ចាស់បានយាងមកកើតក្នុងលោកីយ៍ហើយព្រះម្ចាស់ក៏បាននិយាយទៅនឹងសាសសាមារីស្រីសាសសាមារីគឺជាសាសមួយដែលមិនបានស្គាល់ព្រះមិនបានជឿចំពោះព្រះដូច្នេះយើងឃើញថាព្រះម្ចាស់បានឲ្យដំណឹងល្អរបស់ផងព្រះម្ចាស់បានរៀបសាយទៅលើដល់អ្នកដែលមិនស្គាល់អ្នកដែលមិនជឿឲ្យបានជួបនៅដំណឹងល្អរបស់ផងព្រះអង្គប្រយោជន៍ដើម្បីឲ្យបានរួចផុតពីសេចក្តីវិនាសដែលកើតមាននៅលើលោកីយ៍នេះដូច្នេះសេចក្តីស្រឡាញ់ព្រះម្ចាស់គឺធំធេងណាស់ដែលយើងមិនអាចវោហបានដូច្នេះព្រះបន្ទូលនៅថ្ងៃនេះយើងនឹងពិនិត្យហើយយើងនឹងរៀនជាមួយនឹងគ្នាតើព្រះម្ចាស់ចង់និយាយពីអ្វីសម្រាប់ដល់ជីវិតមនុស្សព្រះយេស៊ូវបាននិយាយនឹងសាសសាមារីស្រីនេះមិនបានយល់ពីបំណងពីពាក្យដែលព្រះយេស៊ូវបាននិយាយទេប៉ុន្តែនាងមានការចាប់អារម្មណ៍ពេលដែលឮព្រះយេស៊ូវបានមានព្រះបន្ទូលទៅកាន់នាងពាក្យដែលព្រះយេស៊ូវនិយាយថាបើសិនជានាងបានស្គាល់អំណោយទាននៃព្រះនិងអ្នកដែលនិយាយនឹងនាងថាសូមឲ្យខ្ញុំផឹកផងនោះនាងនឹងបានសូមពីអ្នកនោះវិញរួចអ្នកនោះនឹងឲ្យទឹករសដល់នាងនាងចង់បានប៉ុន្តែអត់យល់តែនាងចង់ដឹងពីទឹករសតើជាអ្វីតើសំខាន់អ្វីសម្រាប់ជីវិតរបស់ផងនាងទឹករសនៅក្នុងព្រះបន្ទូលដែលបានបើកសម្ដែងមកបង្ហាញពីព្រះវិញ្ញាណក្រៅបងប្អូនឮពាក្យទឹករសគឺសំដៅទៅលើព្រះវិញ្ញាណបើសិនជានិយាយថាទឹកទៅទេគឺសំដៅទៅលើព្រះបន្ទូលព្រះដូច្នេះកាលណាមានចលនាគឺបង្ហាញពីព្រះវិញ្ញាណព្រះព្រះវិញ្ញាណព្រះគឺសំខាន់ជាជាងទឹកអណ្ដូងដែលនាងបានមកដងយកទៅប្រើប្រាស់ជាប្រចាំថ្ងៃនៅក្នុងគម្ពីរយូហានជំពូក7ខ38ដល់39បានប្រាប់ឲ្យយើងដឹងថាអ្នកណាដែលជឿដល់ខ្ញុំអ្នកនោះនឹងមានទន្លេទឹករស់ហូរចេញពីពោះខ្លួនមកដូចជាគម្ពីរបានសម្ដែងហើយតែសេចក្តីនេះគឺត្រង់មានព្រះបន្ទូលពីព្រះវិញ្ញាណដល់អស់អ្នកដែលជឿដល់ត្រង់ត្រូវទទួលព្រះអង្គបង្ហាញដូច្នេះនៅក្នុងបទគម្ពីរមួយព្រះម្ចាស់គ្រាន់តែនិយាយថាទឹករសយើងអត់អាចដឹងថាជាអ្វីទេយើងក៏អាចឆ្ងល់ដូចជាស្រីសាសសាមរីនោះដែរប៉ុន្តែបទគម្ពីរបានបកស្រាយបន្តមកទៀតធ្វើឲ្យយើងដឹងថាទន្លេទឹករសពាក្យថាទឹករសនេះគឺសំដៅទៅលើព្រះវិញ្ញាណព្រះដ
ែលនឹងឲ្យមកដល់មនុស្សលោកសំខាន់ណាបងប្អូនណាដែលយើងជឿចំពោះព្រះហើយព្រះបានឲ្យព្រះវិញ្ញាណមកសម្រាប់ជីវិតយើងគឺសំខាន់មែនទែនពីព្រោះព្រះវិញ្ញាណនេះគឺជាអង្គជំនួយមួយដ៏អស្ចារ្យដែលព្រះយេស៊ូវបានប្រាប់ដល់ពួកសាវកឲ្យបានដឹងពីហេតុការណ៍ដែលព្រះវិញ្ញាណបានយាងមកក្នុងលោកីនេះដើម្បីនឹងជួយយើងបង្ហាត់បង្រៀនរំលឹកដាស់តឿនកែតម្រង់ដើម្បីឲ្យយើងមានចំណេះនៅក្នុងសេចក្តីជំនឿដែលយើងជឿចំពោះព្រះមិនឲ្យអ្នកដែលជឿព្រះនៅលងងក្លៅដូចជាអ្នកដែលជឿទៅលើអ្វីផ្សេងផ្សេងដែលមិនបានដឹងពីមូលហេតុនោះឡើយការដែលយើងជឿចំពោះព្រះដោយជាទូអង្គព្រះព្រះបង្ហាញឲ្យយើងស្គាល់ដឹងពីមូលហេតុគ្រប់យ៉ាងដែលកើតមានសម្រាប់ជីវិតដែលយើងរស់នៅក្នុងលោកីនេះព្រះវិញ្ញាណព្រះអង្គម្ចាស់បានបង្ហាត់បង្រៀនបានប្រាប់ឲ្យយើងដឹងថាព្រះវិញ្ញាណនេះបានគង់នៅជាមួយនឹងយើងរហូតអស់កលព្រះអង្គគង់ក្នុងកាលដែលយើងរស់នៅលើលោកីនេះហើយយើងចាកចេញពីលោកីនេះព្រះវិញ្ញាណក៏នៅជាមួយនឹងយើងតទៅទៀតគឺនៅអស់កលជានិច្ចដូច្នេះបានសេចក្តីថាយើងមានទំនាក់ទំនងស្គាល់ព្រះអង្គម្ចាស់នៅលើលោកីនេះរហូតដល់ពេលយើងចាកចេញទៅក៏យើងនៅជាមួយនឹងព្រះវិញ្ញាណនោះថែមទៀតដូច្នេះជាលក្ខណៈមួយដែលសំខាន់បានចេះដឹងថាជីវិតមនុស្សយើងមិននៅកំព្រាទេទោះបីជាយើងបាត់បង់អ្នកណាជាទីស្រឡាញ់នៅក្នុងជីវិតក៏ដោយមិត្តភ័ក្តិឬក៏អ្នកធ្វើការជាមួយឬក៏អ្នកណាដែលយើងស្រឡាញ់ក៏ដោយទោះបីជាយើងមានការបាត់បង់នៅលើលោកីនេះតែយើងនៅមានព្រះវិញ្ញាណមួយដែលជាសេចក្តីស្រឡាញ់បញ្ចាំនៅជីវិតយើងរហូតហើយសេចក្តីស្រឡាញ់នេះគឺនៅថិតថេរណាស់សម្រាប់ជីវិតអ្នកដែលទទួលព្រះវិញ្ញាណរបស់ផងព្រះអង្គដែលព្រះម្ចាស់បានប្រទានមកដូច្នេះថ្ងៃនេះយើងនឹងរៀនតើអ្វីដែលជាសំខាន់នៅក្នុងព្រះវិញ្ញាណព្រះតើព្រះបន្ទូលនឹងបង្ហាញឲ្យយើងស្គាល់ពីអ្វីដែលជាគោលសំខាន់ក្នុងការដែលយើងស្គាល់ព្រះវរបិតាស្គាល់ព្រះយេស៊ូវហើយស្គាល់ព្រះវិញ្ញាណនេះនៅក្នុងគម្ពីរយូហានជំពូក14ខ20បាននិយាយថានៅថ្ងៃនោះអ្នករាល់គ្នាដឹងថាខ្ញុំនៅក្នុងព្រះវរបិតាខ្ញុំអ្នករាល់គ្នាក៏នៅក្នុងខ្ញុំហើយខ្ញុំក៏នៅក្នុងអ្នករាល់គ្នាដែរជំសួរថាពេលដែលបងប្អូនឮពាក្យនេះដែលព្រះយេស៊ូវបានមានព្រះបន្ទូលតើបងប្អូនគិតថាអ្នកណានៅក្នុងអ្នកណាព្រះយេស៊ូវនៅក្នុងព្រះវរបិតាយើងនៅក្នុងព្រះយេស៊ូវហើយព្រះយេស៊ូវនៅក្នុងយើងតើអ្នកណានៅក្នុងអ្នកណាបងប្អូនចាប់អារម្មណ៍ទេតើអ្វីដែលសំខាន់នៅក្នុងព្រះបន្ទូលដែលនឹងត្រូវបើកសម្ដែងគឺព្រះយេស៊ូវចង់បង្ហាញកម្រិតមួយដែលយើងមិនបានចាប់អារម្មណ៍គឺព្រះអង្គចង់ប្រាប់ថាព្រះអង្គនៅក្នុងព្រះវរបិតាគឺព្រះអង្គត្រូវតែធ្វើតាមអ្វីដែលព្រះពុទ្ធបិតាមានបន្ទូលមកកាន់ព្រះអង្គព្រះអង្គអត់ហ៊ានធ្វើអ្វីខុសពីព្រះពុទ្ធបិតាឡើយពីព្រោះព្រះអង្គនៅក្នុងព្រះពុទ្ធបិតា
ដល់យើងនៅក្នុងព្រះយេស៊ូវបានសេចក្តីថាយើងក៏ត្រូវធ្វើអ្វីតាមព្រះយេស៊ូវមិនមែនតាមចំណងចំណូលចិត្តយើងទៀតទេបើយើងពិតជានៅក្នុងព្រះយេស៊ូវពិតមែននោះយើងនឹងធ្វើអ្វីតាមព្រះបន្ទូលដែលបានមានបន្ទូលមកកាន់ជីវិតយើងពាក្យចុងក្រោយនេះគឺធ្វើឲ្យមនុស្សភន់ច្រឡំពេលដែលយើងឮថាព្រះយេស៊ូវនៅក្នុងខ្ញុំគឺនៅក្នុងយើងយើងគិតថាព្រះយេស៊ូវនឹងធ្វើតាមយើងហើយបើព្រះយេស៊ូវនៅក្នុងយើងមិនមែនដូច្នោះទេបទគម្ពីរចុងក្រោយនេះគឺសំខាន់សម្រាប់ជីវិតយើងដែលត្រូវត្រេះរិះបើព្រះយេស៊ូវនៅក្នុងយើងយើងនៅតែធ្វើតាមព្រះអង្គជាជាងដែលព្រះយេស៊ូវអត់នៅក្នុងយើងទៅទៀតតើអ្វីជាគោលសំខាន់ដែលព្រះម្ចាស់មានព្រះបន្ទូលនេះគឺព្រះម្ចាស់ចង់រំលឹកឲ្យយើងដឹងថាព្រះអង្គជាគំរូសម្រាប់យើងពេលដែលព្រះយេស៊ូវគ្រីស្ទបានបំពេញគ្រប់ទាំងផែនការរបស់ព្រះដោយសារព្រះអង្គនៅក្នុងព្រះបិតាព្រះអង្គធ្វើតាមទាំងអស់អត់ធ្វើអ្វីតាមទំនើងចិត្តរបស់ព្រះអង្គឡើយសូម្បីតែការអធិដ្ឋានរបស់ផងព្រះអង្គដែលព្រះម្ចាស់ចង់ឲ្យពេញនោះបានហួសចេញពីការដែលទ្រង់ត្រូវរងទុក្ខវេទនាព្រះអង្គសូមឲ្យព្រះម្ចាស់បានប្រាប់ថាសូមកុំឲ្យតាមចិត្តទូបង្គំឡើយតាមបំណងផាតីទ្រង់វិញព្រះអង្គចង់គិតប៉ុន្តែគិតអត់បានតាមបំណងផាតីនេះព្រះដោយសារអីដោយសារព្រះអង្គនៅក្នុងព្រះវេទនាមិនហ៊ានធ្វើអ្វីទោះប្រឆាំងឬក៏គិតចេញពីបំណងព្រះនោះឡើយដូច្នេះបើយើងនៅក្នុងព្រះយេស៊ូវយើងត្រូវយល់ដូចគ្នាត្រូវធ្វើអ្វីតាមបំណងព្រះដែលព្រះមានបន្ទូលមកកាន់យើងនោះដែរហើយដល់ព្រះយេស៊ូវមកគង់នៅក្នុងយើងកាន់តែបន្ថែមទៀតមិនមែនយើងជាអ្នកបញ្ជាព្រះទេអ្នកថាយល់ខុសគិតឃើញថាខ្ញុំមានព្រះវិញ្ញាណព្រះព្រះគង់នៅក្នុងខ្ញុំអាចបញ្ជាឲ្យព្រះធ្វើនេះឲ្យព្រះធ្វើនោះព្រះនឹងស្ដាប់ខ្ញុំបងប្អូនយល់ខុសបើព្រះយេស៊ូវបានគង់នៅក្នុងយើងពិតមែនយើងនឹងធ្វើអ្វីតាមព្រះលើសពីមុនថែមទៀតព្រោះអ្វីពីព្រោះអ្នកដែលគ្មានព្រះវិញ្ញាណព្រះគង់នៅក្នុងចិត្តគេមិនបានធ្វើអ្វីតាមព្រះបន្ទូលព្រះឡើយបងប្អូនបើអ្នកដែលមិនជឿព្រះតើគេធ្វើអ្វីតាមព្រះទេអត់ទេគេប្រឆាំងជានិច្ចជាមួយនឹងព្រះដូច្នោះបើយើងនៅក្នុងព្រះពិតមែនព្រះយេស៊ូវនៅក្នុងយើងពិតមែនយើងប្រាប់គេថាព្រះយេស៊ូវគង់នៅក្នុងខ្ញុំព្រះយេស៊ូវគង់នៅក្នុងខ្ញុំដូច្នេះខ្ញុំត្រូវតែធ្វើតាមព្រះមិនមែនខ្ញុំមានអំណាចលើព្រះឡើយនេះហើយជាគោលសំខាន់នៅក្នុងព្រះបន្ទូលថ្ងៃនេះដែលព្រះម្ចាស់បានបើកសម្ដែងយើងមើលស្រីសាសសាម៉ារីមិនទាន់មានព្រះវិញ្ញាណគង់នៅជាមួយទេប៉ុន្តែស្រីសាសសាម៉ារីមានទំនាក់ទំនងស្គាល់ព្រះចង់ដឹងពីហេតុការណ៍ពីបញ្ហាដែលនាងកើតមាននៅក្នុងជីវិតនាងក៏បានក្លាយជាអ្នកបញ្ចេញព្រះបន្ទូលរបស់ព្រះចុះយើងដែលយើងនិយាយថាខ្ញុំមានព្រះបន្ទូលអខ្ញុំមានព្រះយេស៊ូវគង់នៅក្នុងខ្ញុំហេតុអ្វីបានជាយើងអត់មានព្រះបន្ទូលព្រះទៅដល់
កូនចៅឬក៏ញាតិមិត្តបងប្អូនរបស់ផងយើងឬក៏អ្នកចិត្តខាងរបស់ផងយើងនេះហើយដែលជាគោលសំខាន់បើយើងស្គាល់ព្រះបន្ទូលពិតនៅក្នុងថ្ងៃនេះដូចជាស្រីសាសសាមារីព្រះបន្ទូលមិនអាចគតុបនៅក្នុងតែចិត្តយើងម្នាក់ឯងនោះទេគឺត្រូវតែចេះរីសាចប៉ះពាល់ដល់អ្នកដទៃច្បិតដំណឹងល្អដែលព្រះយេស៊ូវនៅក្នុងព្រះបិតារបស់ផងព្រះអង្គប្រងបញ្ចេញប្រាប់ដល់មនុស្សលោកគ្រប់សាសលើពិភពលោកទាំងមូលនេះហើយជាលក្ខណៈដែលសំខាន់ដែលព្រះបន្ទូលព្រះបានបើកសម្ដែងឡើងដូច្នេះបង្ហាញឲ្យយើងឃើញថាអ្នកដែលមិនជឿព្រះគេគ្មានព្រះវិញ្ញាណព្រះទេដូច្នេះហើយបានសេចក្តីថាគេមិនបានទទួលព្រះដូចជាយើងដែលយើងបាននៅក្នុងព្រះអង្គនោះឡើយឆ្នាំថ្មីនេះបើយើងពិតជានៅក្នុងព្រះយេស៊ូវហើយព្រះយេស៊ូវពិតជាគង់នៅក្នុងយើងពិតមែនដោយពាក្យដែលយើងនិយាយបងប្អូននឹងបានលទ្ធផលល្អសម្រាប់ជីវិតដល់ក្រុមគ្រួសារដល់ញាតិមិត្តអ្នកធ្វើការជាមួយនិងអ្នកដទៃដែលយើងមិនដែលស្គាល់ដំណឹងល្អនេះនឹងត្រូវរីកសាយព្រះវិញ្ញាណបរិសុទ្ធតែងតែបង្រៀនដឹកនាំពន្យល់ឲ្យយើងមានសេចក្តីស្រឡាញ់ទៅលើព្រះបន្ទូលនៃព្រះជារៀងរាល់ថ្ងៃបងប្អូនស្រឡាញ់ព្រះបន្ទូលណាដល់ពេលដែលព្រះបានមកគង់នៅជាមួយគឺពិតប្រាកដកាលណាបងប្អូនមានព្រះវិញ្ញាណព្រះគឺបងប្អូនពិតជាចង់ស្ដាប់ចង់រៀនចង់ដឹងពីព្រះបន្ទូលព្រះហើយនឹងធ្វើតាមអ្វីដែលព្រះបន្ទូលព្រះបានបើកសម្ដែងឡើងហើយខ្លួនយើងនឹងក្លាយទៅជាអ្នកដែលបំរើក្នុងកិច្ចការងាររបស់ផងព្រះម្ចាស់និយាយព្រះបន្ទូលប្រាប់ពីសេចក្តីសង្គ្រោះសេចក្តីប្រោះលោះជីវិតរស់នៅអស់កលជារៀងរហូតដំណឹងល្អនៃព្រះគឺសំខាន់ចំពោះជីវិតគឺឲ្យយើងឲ្យជីវិតរបស់ផងយើងនេះមិនមែនមានត្រឹមតែលោកកែនេះប៉ុណ្ណោះទេគឺបន្តទៅភាពអស់កលជាមួយនឹងព្រះដូច្នេះយើងអរគុណដែលយើងជឿដល់ព្រះម្ចាស់នៅក្នុងពេលបច្ចុប្បន្នសប្តាហ៍ថ្ងៃនេះយើងមានព្រះវិញ្ញាណព្រះគង់នៅជាមួយសំខាន់ណាស់ដែលព្រះម្ចាស់តែងតែបង្រៀនយើងបង្រៀនថៃបង្រៀនទៀតដើម្បីឲ្យយើងលះបង់ពីផ្នែកសច្ចាមដែលគ្រប់គ្រងត្រួតត្រានៅលើវិញ្ញាណយើងតាំងពីកំណើតមកបើគ្មានព្រះវិញ្ញាណព្រះទេជីវិតយើងពិបាកនឹងបញ្ចេញសេចក្តីដែលល្អត្រឹមត្រូវនៅក្នុងពាក្យសម្ដីនេះប៉ុន្តែបងប្អូនពិតជាមានព្រះវិញ្ញាណព្រះគឺបងប្អូនបញ្ចេញសេចក្តីល្អដោយព្រះយេស៊ូវបានមានព្រះបន្ទូលទៅកាន់ស្រីសាសសាមារីនោះគឺដំណឹងល្អរបស់ផងព្រះម្ចាស់ពេញដោយអំណាចព្រះចេស្តាក្នុងព្រះបន្ទូលនេះគឺព្រះម្ចាស់បានជួយឲ្យព្រលឹងមនុស្សបានទទួលព្រះអង្គម្ចាស់ដោយអំណរស្រីនោះលែងត្រូវការទឹកដងទៀតហើយត្រូវការព្រះវិញ្ញាណព្រះពេលដែលមានព្រះវិញ្ញាណព្រះនាងបានដឹងបានយល់ពីតម្លៃនៃជីវិតសេចក្តីត្រូវការនៅលើផ្នែកសច្ចាមនេះបើយើងគ្មានព្រះទេគឺយើងស្រែករហូតបងប្អូនស្រែករហូតត្រូវការរហូតតែបើបងប្អូនមានព្រះវិញ្ញាណព្រះបានសម្រាកដល់ព្រលឹងដូចជាពេលវេលាដែលព្រះម្ចាស់បានឆ្លងទូកចូលភ្យុះបក់បោក
សវៈរបស់ផងប្រោះម្ចាស់ភ័យស្លន់ស្លោយើងស្លាប់ហើយនៅលើទឹកនេះនៅលើខ្ចប់ជុះនេះប៉ុន្តែប្រោះម្ចាស់បានផ្ទុំលក់អត់រំខានដល់ចិត្តប្រោះបានឡើយដូច្នេះជីវិតអ្នកដែលមានប្រោះម្ចាស់ទោះបីជាអ្វីដែលកើតមាននៅលើលោកីយ៍នេះបងប្អូនមានលំនឹងនៅក្នុងជីវិតហើយមានសេចក្តីអំណររាល់ថ្ងៃពីជីវិតដែលយើងរស់ពីមួយថ្ងៃទៅមួយថ្ងៃដោយទំនាក់ទំនងជាមួយនឹងប្រោះម្ចាស់កាន់តែជិតស្និទ្ធដោយការដែលយើងអង្វរដល់ព្រះអង្គសេចក្តីអធិដ្ឋានការរៀនព្រះបន្ទូលហើយព្រះវិញ្ញាណព្រះនឹងបំភ្លឺយើងឲ្យយើងបានយល់ថែមទៀតសម្រាប់ដល់ព្រលឹងមនុស្សបងប្អូនអត់ឃើញខ្លួនឯងទៀតទេបងប្អូនឃើញព្រលឹងអ្នកដទៃគឺបងប្អូនមានចិត្តអាណិតនោះហើយដែលជាអ្នកចិត្តខានរបស់ផងយើងបងប្អូនអាណិតអាណិតដល់អ្នកដែលមិនស្គាល់ព្រះអាណិតដល់អ្នកដែលប្រឆាំងជាមួយនឹងព្រះអាណិតដល់អ្នកដែលតវ៉ាជាមួយនឹងព្រះបន្ទូលព្រះដូច្នេះជាតើយើងត្រូវធ្វើដូចម្តេចចំពោះអ្នកចិត្តខាងបើយើងមានចិត្តអាណិតដូច្នោះព្រះបន្ទូលនេះហើយដែលត្រូវតែចេញពីយើងប្រាប់ពីអ្វីដែលយើងបានសេចក្តីល្អពីព្រះអ្វីដែលព្រះបានជួយសម្រាប់ជីវិតយើងជាទីបន្ទាល់ប្រាប់ដល់អ្នកដទៃដូច្នេះនៅក្នុងឆ្នាំថ្មីនេះគឺព្រះម្ចាស់ជួយឲ្យយើងទាំងអស់គ្នាស្គាល់យល់ដឹងពីលោកីយ៍ដែលចេះតែមានវិបត្តិគ្រប់យ៉ាងដោះស្រាយមិនរួចកាន់តែលំបាកទៅហើយលំបាកទៅតែអស់អ្នកដែលមានព្រះនៅតែមានអំណរដដែលសប្បាយនៅក្នុងព្រះសូមព្រះម្ចាស់ប្រទានពរ